ពពួកសត្វល្អិតនៅក្នុងដីដូចជាពពួកជំនលែនជាដើមត្រូវការសារធាតុចិញ្ចឹមដើម្បីចិញ្ចឹមជីវិតសារធាតុចិញ្ចឹមទាំងនោះមានការសំណល់និងលាមកសារធាតុដើមនៅក្នុងដំណើរការនៃការបង្កើតអាហារនេះវាផ្ដល់ទៅឲ្យដីវិញនូវសារធាតុសរីរាង្គមួយចំនួនជំរុញឲ្យរុក្ខជាតិស្រូបយកឬក៏ទទួលបាននូវសារធាតុចិញ្ចឹមដែលរុក្ខជាតិមិនអាចស្រូបបានមានន័យថាធ្វើរ៉ែកម្មនិងកាត់បន្ថយកត្តាចង្រៃមួយចំនួនផងដែរ។